តែយើងមកជៀនពងទាក្រោមកម្ដៅថ្ងៃម្ដងយើងដាក់ផ្ទះនឹងឲ្យវាក្តៅសិនតិចទៀតយើងដាក់ពងទាចូលជាដំបូងបើយើងគោះពងទាដាក់ខ្ញុំតាមដាក់មកស្ទុះខ្ញុំអូអូជាមែនមើលក្តៅមែនបាក់បាក់ទៀតជាពងទាបាក់ពីអីបាក់តាយទៅវាឆ្អិនបងឃើញខ្លោចមែនគឺថាឆ្អិនមែនបងអត់ឆ្អិនទេដល់ទៅកោកោវាតែតិចទៅវាគ្រាមហើយយើងយកបាយមកសម្បត្តិផលគឺបាយឆាពងទាក្រោមកណ្ដាលនេះ